បងប្អូនហើយក្បីព្រៃប៉ះជប៉ុនអេដមីនសុខចិត្តកាត់ទឹក1ទឹក2ចោលបងប្អូនណាព្រោះថាទឹក1ទឹក2ធម្មតាធម្មតាបតែចូលដល់ទឹក3បងប្អូនវាយទាល់តែលោកគ្រូពេទ្យបាទរុញបាទទៅកាន់ពេទ្យឲ្យគាត់ទៅព្រោះថាបែកធំវិញបងប្អូនអូយអត់ទោះបាទមកគូនេះបាទ
Oh, God, oh, no.